មានការព្រួយបារម្ភថាមនុស្សចរន្តជាង40នាក់អាចបាត់បង់ជីវិតបន្ទាប់ពីគ្រោះអគីភ័យបានឆាបឆេះអគារស្ណ្ឋាគារនៅមួយកន្លែងនៅក្នុងទីក្រុងកៅសុងភីជាខាំងត្បូងកោះតៃវ៉ាន់នេះបតាមការជិមផ្សាយដែលទីភ្នាក់ងារព័ត៌មាន Reuters នៅរសៀលថ្ងៃព្រហស្បតិ៍ទី14ខែតុលាឆ្នាំ2021ហេតុការណ៍ខាងលើបានកើតឡើងនាវេលាយប់រំលងអាធ្រាត្រឈិនចូវថ្ងៃព្រហស្បតិ៍សប្តាហ៍នេះនៅអគារស្ណ្ឋាគារមួយខ្នងដែលមានអាយុកាល40ឆ្នាំស្ថិតនៅក្នុងសង្កាត់យ៉ាងឆេងហើយត្រូវបានពន្លត់ទៅវិញនៅវេលា ប្រលឹមប្រធានអាជ្ញាធរពលលុនអគិភ័យទីក្រុងកៅសុងបានឲ្យដឹងថាក្រុមភ្នាក់ងារពនួតអគិភ័យកំពុងបន្តរករកជនរងគ្រោះនៅក្នុងអគារហើយទីលេខនៃចំនួនអ្នកស្លាប់អាចលើសពី40នាក់ក៏បញ្ជាក់ថាអកេស្ណៈនៅដែលជួបគ្រោះអគិភ័យនោះមានកំពពុះ13ជាន់និងมันមានមនុស្សស្ននៅពេញឡើយអាជ្ញាធរកំពុងស៊ើបអង្កេតលើដំណុំចុងនៃហេតុការណ៍នេះក្នុងនោះរួមមានទាំងការសង្ស័យថាទៅអាចជាករណីមានគេលួចដុតឬយ៉ាងណាផងដែរ